ព្រោះហ្នឹងបាទគឺរដ្ឋាភិបាលបាទចាំមើលរដ្ឋាភិបាលសុផាតមើលបាទអាចកីឡាយកជ័យជំនះបាទជូនក្លឹបបានឬក៏យ៉ាងណាបាទមកប៉ះគ្នាជាមួយនឹងសេរីចាស់បាទនួនរដ្ឋេនបាទឥឡូវរីករាយទស្សនាការប្រកួតបាទគូពិសេសទី3ទឹកទី1ចាប់គូនេះទៅយើងដល់គូអន្តរជាតិដំណប្រលានការបាល់បងប្អូនបាទយើងមាន2គូយើងមានបាទបីសភីមហើយមួយទៀតគឺកមុំតែងខ្លួនបាទអ៊ុំចម្រើនបាទសូមសង្កេតការលេងកងជើងបរិមបាទទាំង2គូតែម្ដងបាទឥឡូវចាំមើលគូនេះសិនបាទប្រពន្ធលក្ខណៈគុណខ្មែរបាទកងគេហៅថាកងធំបាទ5ទឹកបាទធាក់ស្ដំបាទពីរដ្ឋេនបាទសុផាតគេរៀងក្មេងជាងបាទរដ្ឋេនបាទវ័យរៀងច្រើនបបិសតក៏រៀងច្រើនជាងដែរបាទតាត់ឆ្វេងបាទពីសុផាតបាទស្ទុះចូលវ័យឆ្វេងបាទពីរដ្ឋេនបាទតាត់ឆ្វេងតាត់ស្ដំសងបាទពីសុផាតបាទវ័យពោះទឹកតែសុផាតគេផុតចូលតោះស្ដាំវ័យស្ដាំសងមកពីនួនរដ្ឋេនបាទតោះឆ្វេងអូយបាទធួនមែនទែនវ័យស្ដាំពោះទឹកមួយទៀតមកពីរដ្ឋេនបាទចាស់មែនតែគេថាបច្ចេកទេសនៅមានកម្លាំងក៏នៅមានដែរបាទមិនធម្មតាតោះឆ្វេងមកពីបាទសុផាតបាទស្ទុះចូលវ័យឆ្វេងសងមកពីរដ្ឋេនបាទធាក់ហើយក៏ទាត់ឆ្វេងកិច្ចផុតដល់ពីភៀនសុផាតបាទទឹកទី1គេថាហាក់បីជាមានសៀបស្ងគ្នាច្រើនបាទដោយសារតែការប្រកួតនេះគឺ5ទឹកទាត់ឆ្វេងបាទពីសុផាតចូលមកស្ទុះវ័យសតែអត់ចំទេបាទពីរដ្ឋេនបាទប្រកួតជាបន្តទៀតបាទធាក់ទាត់ឆ្វេងអូយបាទធួនចូលល្អមែនទែនបាទពីនួនរដ្ឋេនបាទមកជើងឆ្វេងបាទមានលាន់ប្រុសហាបាទផាច់បាទណេះបាទនៀកវ៉ាកតុយមួយតែបាទសុផាតគេផុតបាទដល់ចូលតិចតិចបាទពីសុផាតកាលកោដែលមានបបិសោតច្រើនច្រើនលើសង្វៀនការប្រកួតក៏ទៅច្រើនមិនសូវជាកញ្ជ្រោលទេបាទវាយ1 1តាមចង្វាក់តាមក្បាច់ឥឡូវចូលមកស្ទុះមកពាត់ឆ្វេងមកពីនួនរដ្ឋេនបាទកាច់មកត្រង់នេះចាក់ជង្គង់ស្ដាំពីរដ្ឋេនស្ដាំសអពីសុផាតជង្គង់ជង្គង់ពីរដ្ឋេនបាទលោកអញ្ញាកដាលធ្វើការញែកបាទលោកឡុងស៊ីលីនបាទដែលជាអញ្ញាកដាលបញ្ជាការប្រកួតសម្រាប់គូពិសេសទី3បាទស្ទុះចូលមកឥឡូវនេះអរជួយស្ដាំមកពីរដ្ឋេនចាប់ចាប់ហើយក៏បាក់កាច់ត្រនេះបាទលោកអញ្ញាកដាលធ្វើការញែកចប់ទឹកទី1បាទសុំទឹកទី2បាទគូពិសេសទី3ទឹកទី2 round 2បាទសុផាតបង្គោលក្រហមបង្គោលខៀវនួនរដ្ឋេនបាទដែលបាទគាត់មានបងប្អូនភ្លួនោះគឺនួនរដ្ឋេនបាទតាក្បាលដៃវិញស្ដាំពីនុនរដ្ឋេនមិនដល់គោលដៅទាត់ឆ្វេងកាត់មកឆក់ស្ដាំសងមកវិញពីសុផាតសុផាតទាត់ឆ្វេងស្រាលទាត់ឆ្វេងសងម៉ាត់ឆ្វេងតាមស្ដាំសងស្ដាំមកវិញពីនុនរដ្ឋេនខៅឆ្វេងពេញសងឆ្វេងមកវិញលឿនលឿនមកពីនុនរដ្ឋេនទាត់ឆ្វេងចាប់ជើងបានក្រៀកបន្តិចចាក់ជង្គង់ឆ្វេងមួយសិនបាទពីសុផាតបាទបវលខ្លួនមកជុំចាក់ស្ដាំមួយទៀតចាក់គល់ផ្លូវបាទពីសុផាត
មកចាក់ស្ដាំពីនុនរធេនញ្ញាកដាលបាទលោកឡុងស៊ីលីនមកបែកបាទដល់ចូលឆក់ស្ដាំមួយទាត់ស្ដាំមួយទៀតទាត់ក្រោមសងមកវិញបាទខាវឆ្វេងសងឆ្វេងមកវិញដូចគ្នាបាទពីនុនរធេនឆក់ស្ដាំមួយអូហូយពីសុផាតធ្ងន់មែនទែនបាទរធេននៅតែដល់ចូលគ្រាកជាប់ចកុងប្រងចាក់បន្តែបាទដូចជាចាក់មិនដល់អញ្ញាកដាលលោកឡុងស៊ីលីនមកបែកហើយក៏បាទសុផាតដើរចូលទាត់ឆ្វេងបាទម៉ាត់ឆ្វេងពោះទឹកបាទចកុងស្ដាំពីបាទសុផាតចាក់មកចកុងចំតឡោកាពីបន្តិចបាទពីនុនរាធេនបាទមិនប្រកួតដើរចូលអត់ស្ដាំតាមឆ្វេងចកុងស្ដាំពីនុនរាធេនកែងអត់ដល់បាទជាប់បាទអោបជាប់នឹងរិញតែម្ដងចកុងស្ដាំស្រាលស្រាលចកុងស្ដាំសងចកុងស្ដាំពីនុនរធេនបាទដើរចូលពីបាទសុផាតបាទឆ្វេងស្ដាំទាត់ឆ្វេងមួយទៀតពីសុផាតបាទសុផាតឆ្វេងស្ដាំទាត់ឆ្វេងមកដំរីស្វាយផ្កាមួយទៀតប៉ុន្តែមិនដល់គោលដែរល្អទាត់ស្ដាំជើងក្រោមពីនុនរធេនរធេនទាត់ស្ដាំចូលគ្នាក្រោមពេញឆ្វេងស្ដាំពីនុនរធេនបាទដើរចូលបុកកែងតែម្ដងអូយបាក់កាញ់ទំបាក់គ្រៀកជាប់រុញផ្អប់សង្វៀនបាទលោកឡុងសេលីនបំបាយជាថ្មីបាក់ឆក់ស្ដាំមកដល់ទាត់ឆ្វេងរៀងខ្លួនបាក់រុញផ្អប់រុញផ្អប់បាក់កាច់បន្តិចបាក់ចកុងចាក់អត់ដល់ទេចកុងស្ដាំមួយទៀតបាក់កាច់ផ្ដួលតែម្ដងតែអត់ដួលអត់ដួលទេសុផាតដើរចូលមួយមួយទាត់ឆ្វេងចូលពោះទឹកបាទចកុងចាក់ចូលផ្ទៃមុខអូរួយកែងពីនុនរធេនបាទស្រាលដែរអញ្ញាកដាលោកឡុងសេលីនមកបែកបាទបន្តកដាចូលចាប់ទឹកទី2ល្មមទឹកទី3បាទឥឡូវយុទ្ធសាស្ត្រការប្រកួតបាទទឹកទី3យកបន្តទៀតស្វាគមន៍មកជើស្វាមមកពីរដ្ឋធានបាទទឹកទី3មានអវ័យបាច់ពិសេសអវ័យបាទចេញអស់មកទាត់ឆ្វេងវាយស្ដាំពីរដ្ឋធានយកបន្តទៀតបាទចាប់ជ្រែកចាក់មកជង្គង់បាទជង្គង់ជង្គង់ទៅជង្គង់មកបាទលោកអញ្ញាកដាក៏ប្រាប់ថាឲ្យ stop បាទអលបកោជកបន្តទៀតបាទដល់ចូលធាក់ស្ដាំមកពីរាធេនអស់បីស្ដាំពីសុផាតទាត់ស្ដាំថែមពីសុផាតទាត់ឆ្វេងពីសុផាតមួយទៀតបាទស៊ូចូលទាត់ឆ្វេងបាត់គុំជាប់អាគ្រាកជ្រែកជ្រែកមកចាក់មកជង្គង់ជង្គង់ស្ដាំមកជាបន្តពីសុផាតជង្គង់ឆ្វេងពីសុផាតបាទសុផាតគេថាដូចជាល្អជង្គង់បាទរាធេនជង្គង់ដូចជាមិនសូវប្រមាណទេបាទលធាក់ស្ដាំមកពីរាធេនទាត់ស្ដាំគេចផុតអូហូយបាទបីអបាយមិញទាត់ឆ្វេងពីរដ្ឋធានវាយស្ដាំមកពីសុផាតសុផាតដល់ចូលទាត់ឆ្វេងបាទរដ្ឋធានគេចផុតអស់ស៊ូចូលទាត់ស្ដាំមកពីរដ្ឋធានធាក់ស្ដាំមួយទៀតមកពីរដ្ឋធានអូបាទស៊ូចូលកន្លែងទាត់ស្ដាំបោះជង្គង់សងវិញនេះគ្នាបាទពីសុផាតបាទចូលជាបន្តបាទជ្រែងមកចាក់ជង្គង់បាទបានពីជង្គង់ល្អមែនទែនបាទពីភៀនសុផាតបាទរដ្ឋីភៀនសុផាតបាទដល់ចូលដល់ចូលពីសុផាតបាទចាប់បើកន្លែងនេះអូបាទជង្គង់សំពីរាធេនអ
ញ្ញាកដាលអត់តាន់ធ្វើការញ៉ៃទេបាទជង្គង់ទៅជង្គង់មកជាបន្តទៀតជង្គង់អូបាទរុញកាច់កន្លែងនេះអស់ចំហដួលភីងបាទហើយបាទអ្វីរឿងច្រើនបាទរឿងចាញ់កម្លាំងក្រហមបន្តិចបាទអលកាច់មកត្រង់នេះចាក់ឆ្វេងបាទវិរធិនបាទគ្រាបាទលោកអញ្ញាកដាលធ្វើការញ៉ៃជាបន្តទៀតបាទគូនេះប្រហែលជា5ទឹកពេញបងប្អូនបាទតាមមើលអាយ៉ាមកដៃសំបពីនួនរធិនបាទទោះសំពីរធិនវ័យសនេះគ្នាបាទពីសម្បត្តិអោះបោះជង្គង់មកពីចង្អាយអាយ៉ាអាយ៉ាបាទអត់ចង់ស្រួលទៅហើយបាទរធិនជង្គង់ពីចង្អាយមួយទៀតយ៉ាមិនចេះបាទសម្ផារបស់មិញទៅចង់គៀងក្បាច់បាទចូលប្រមាណដៃរបស់អឺនួនរធិនបាទឥឡូវលោកអញ្ញាកដាលក៏ធ្វើការពមៀនបាទវ័យឲ្យផុតតំបន់ហាមឃាត់បាទដល់ចូលទាត់ស្ដាំមកពីសផាតបាទចាក់ចង្កោសោវិញមកពីរដ្ឋធានបាទកាច់មកឥឡូវនេះអស់ចមោបាទដួលភីងបាទអើយបាទប្រគួតជាបន្តទៀតបាទធាក់ស្ដាំមកពីរដ្ឋធានបាទបឆោតបឆោតឲ្យទាត់ស្ដាំមួយទៀតមកពីរដ្ឋធានបាទចំកចាប់ការពីឥឡូវទឹកទី4បាទគូទី4អាទឹកទី4ហើយបាទសម្រាប់គូពិសេសទី3នេះបាទចាំមើលថាតើបាទនួនរធិនបាទអាចផ្ដួលដៃគូបានឬអត់បាទសុផាតក៏អត់មានញញើដែរបាទចូលទៅដល់ឆក់ស្ដាំឆ្វេងស្ដាំចាក់គង់ពីចង្អាយដែរមកដល់ពីនួនរធិនបាទខ្លាចាក់នេះនៅតែល្បិចឆ្វេងចូលពោះទឹកចាក់គង់ស្ដាំចូលពោះទឹកដល់ចូលឆ្វេងស្ដាំពីសុផាតរុញចេញពីនួនរធិនទាត់ឆ្វេងចូលគ្នាក្អមដល់ចូលមួយមួយពីនួនរធិនអត់បញ្ញាប់អត់មានខ្ញាល់ទៅណាទេមួយមួយទាត់ស្ដាំចូលគ្នាក្អមរុញចាញ់គ្រាបានម្ដងទៀតសុផាតសុផាតកំពុងតែក្រាញ់បាទចាក់ចំដល់កាពីមញ្ញាកដាពមៀនតិចទៅបាទធាក់តូលស្ដាមមួយពីនុនរដ្ឋេនដាក់ចូលម៉ាត់ពូទឹករៀងខ្លួនគ្រាបានម្ដងទៀតចាក់គង់ពីក្រោយបាទពីនុនរដ្ឋេនធាក់ស្ដាមតូលពីនុនរដ្ឋេនទាត់ស្ដាមជើងក្រោមឆ្វេងស្ដាមពូទឹកតកងស្រាលស្រាលញ៉ាកដាបំបែកបាត់ទាញមកកដាសំវិនបាទតតច្រាំមួយបាទតកដាចូលពីបាទភៀនសុផាតបាទរដ្ឋធីភៀនសុផាតបាទធាក់តូលមួយចាប់កោបានម្ដងទៀតតែចកងខ្លីបាទស្រាលស្រាលញ៉ាកដាបាទលុកលងសេលីនបំបែកអាចូលបន្តនួនរដ្ឋេនរដ្ឋេនខៅឆ្វេងបៃតឹកចាយទាត់ស្ដាំជើងក្រោមចាក់គង់សងពីសុផាតចាក់គង់សុផាតបាទគ្រាបន្តិចកាច់ពវលមកវិញចាក់ចាក់គង់ស្ដាំពីសុផាតអញ្ញាកដាលុកលងសេលីនមកបៃសុផាតទាត់គ្រាក្អមបាទគ្រាជាប់ចាក់ចាក់គង់ស្ដាំពីបាទសុផាតចាក់គង់សងមកវិញពីរដ្ឋេនដាចូលមួយមួយទាត់ឆ្វេងពីសុផាតបាទញូចបន្តិចពីរ៉ាធិនរ៉ាធិនម៉ាត់ពោះទឹកអត់ដល់គោដៅពេញទេបាទកាច់ពវលតិចរុញផ្អឹបសង្វៀនបាទកាច់ផ្ដួលទៅមកអមិញមិញ
ដើរចូលជាបន្តដើរចូលជាបន្តអត់មានញើទេឆក់ឆ្វេងចាប់បានចាក់ចង្គង់មួយទៀតផ្ទាស់ជាប់ហើយក៏បាទទាញមកកដាលសង្វៀនជាថ្មីបាទពីអញ្ញាកដាលចាក់ទូលស្ដាំមួយតាចង្គង់ស្រាលស្រាលចាក់គល់ផ្លូវអញ្ញាកដាលលោកឡុងសេលីនមកបែកបាទក្នុងទឹកទី4នេះដូចជាបាទបញ្ចប់ការប្រកួតហើយទឹកទី5ជាទឹកផ្ដាច់ព្រាត់គូវិសាទី3ទឹកទី5 final round ទឹកចុងក្រោយអត់ឆ្វេងស្ដាំមួយទាត់ស្ដាំជើងក្រោយពីនូរ៉ាធីនបាទទាត់ច្រាស់គ្នាបន្តិចនូរ៉ាធីនចាប់ដើមលេងដៃម្ដងទៀតបាទគ្រៀកបានគ្រៀកបានចាក់ចង្គង់គោលផ្លូវផ្ទាស់ជាប់ចាក់ផ្លូវម្ដងទៀតពីនូរ៉ាធីនអញ្ញាកដាលបំបែកបាទដើរចូលមួយមួយរ៉ាធីនកាប់ខ្មងបាទទាត់សងមកវិញពីសុផាតមាត់ស្ដាំពីរ៉ាធីនរ៉ាធីនថយប៉ុន្តែកុំដឹងកុំគិតថារ៉ាធីនញញើតអារ៉ាធីនថយនេះគឺអាថយឲ្យចូលមកវិញដើម្បីគាត់វាយចកគងស្ដាំពីរ៉ាធីនវិញបាទគ្រៀកម្ដងទៀតជាប់ហើយបាទខ្ទាស់ជើងជាប់តែម្ដងចាក់ចកគងក៏មិនដល់អញ្ញាកដាលបំបែក2នាទីចុងក្រោយតាត់ស្ដាំជើងក្រោមចកគុំមួយទៀតអូយបាទធ្ងន់គួរសមមកពីនូរ៉ាធីនមកកាច់ផ្ដួលបាទដួលទៅទាំងពីរបាទតាត់ក្រោមមួយពីនូរ៉ាធីនសុផាតដើរចូលចកគុំពីក្រោយពីសុផាតអញ្ញាកដាលលោកឡុងសេលីនមកបែកបាទធាក់ទូលស្ដាំមួយពីរ៉ាធីនមកឆ្វេងពូទឹកពីសុផាតរ៉ាធីនមកវាយចាស់ហើយបាទនៅតែវាយពេញ5ទឹកបាទខ្ញុំជឿថាកលាំងគាត់ដូចជាមិនទាន់អស់អីអស់អាលីងអីទេបាទឆ្វេងស្ដាំពីបាទសុផាតបាទសងមួយមួយមកវិញសិនបាទរងវើលហើយរងវើលហើយសុផាតដើរចូលបោះកែងទៅក៏មិនដល់បាទចង្គង់ចាក់ពីក្រោយបាទចាក់ទូលឆ្វេងបាទម៉ាត់ឆ្វេងលើបាទចំថ្ងាស់បន្តិចបាទអត់បញ្ហាពីនុនរធីនកាច់ពវលកាច់ពវលចង្គង់តេះពីក្រោយខ្លីខ្លីបាទតាត់ក្រោមមកពីនុនរធីនចាក់ចង្គង់ពីក្រោយកាច់ផ្ដួលទៅទាំងពីរជាប់បន្តិចបាទចាប់ខោបច្ចេកទេសបាទបវលខ្លួនបាទកាច់បវលខ្លួនពីបញ្ចុំបាទធ្វើអីអត់ចេញមកទៅលើបនុរធីនបាទចាប់ទឹកទី5ពីឡាតោបងគល់ក្រហមអូបងគល់ក្រហមបន្ទូបងគល់ក្រហមរទ្ធី